ជាតិចូលការប្រគល់បន្តកាលនេះហើយជាក្របជ័យជំនះរបស់កីឡាករឈិនឈឿនឲ្យក្រុមបាគូប្រីកម្ពុជាឈ្នះក្រុមឡាលទ្ធផលពីទួលមួយបាទនៅក្នុងទីទី82ការអូដាច់ខ្សែការពារដល់ទៅ3រូបសមរូបនៅខាងក្រោមនេះក៏មិនអាចជួយបានអ្នកចាំទីក៏មិនអាចជួយបានបាទពីការសុទ្ធនេះមកបន្លោះ បាទចូលប្រឡោះជើងអ្នកចាំទីល្អមែនតើបាទបាទនេះតាបាកាជួយចិត្តគ្នាបាទមួយពីរបាទជាមួយនឹងឌីណាបាទបាទក្លាកកជាយាមដែររបស់ឡាវតែមិនបានទេបាទលឿនមែនតើបាទសមាជិកមែនតើមកគ្រប់នេះបាទឈឿនឈឿនបាទគេថាចប់ការប្រកួតគឺឈ្នះលទ្ធផលសម្រាប់បាទជំនាញក្នុងនីតិទី78បាទដោយក្លាកកចាន់វឌ្ឍនាការស្មើត្រង់នេះហើយបាទគឺម្នាក់ឯងតែម្ដងខ្សែការពារបាទទៀងទៀងទៀងមកបន្លោះតូចតែម្ដងបាទជើងឆ្វេង បាទធ្វើអ្នកចាំទីរមមកសានឆេះមិនអាចចាត់បានទេបាទមុនតូចដាច់ចង្កេះតែម្ដងមួយក្រុមនេះហើយធ្វើក្រុមកម្ពុជារក្សាកំណត់ត្រា3ប្រកួតមិនអាចចាញ់នៅក្នុងការប្រកួតរយៈជំនួសបាទថ្ងៃនេះល្អមែនតើបង្ការប្រវត្តិសាស្ត្រថ្មីមួយនៅក្នុងការប្រកួតតាំងពីឆ្នាំ2008និងរយៈជំនួស3ប្រកួតមិនចាញ់បាទគឺឈ្នះចុងក្រោយមក3ទៅ